មេដឹកនាំប្រទេសកម្ពុជានិងស្លូវ៉ានីបានឯកភាពគ្នានៅក្នុងការពង្រឹងពង្រីកកិច្ចសហប្រតិការដែលមានស្រាប់និងជំរុញឲ្យមានដំណើរទស្សនកិច្ចទៅវិញទៅមកថែមទៀតស្វាទីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងលោក Janez Jansa នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋស្លូវ៉ានីបានធ្វើការឯកភាពគ្នាក្នុងការពង្រឹងពង្រីកនិងកិច្ចសហប្រតិបត្តិការលើវិស័យដែលមានសក្តានុពលសម្រាប់ប្រទេសទាំងពីររួមមានវិស័យសេដ្ឋកិច្ចវិស័យពាណិជ្ជកម្មទេសចរណ៍និងសុខាភិបាលព្រមទាំងវិស័យដទៃទៀតរួមទាំងការផ្លាស់ប្តូរដំណើរទស្សនកិច្ចរវាងប្រទេសទាំងពីរផងដែរដើម្បីជំរុញការងារនេះឲ្យទទួលបានជោគជ័យការឯកភាពគ្នានេះបានធ្វើឡើងនៅក្នុងជំនួបពិភាក្សាការងាររវាងសម្តេចនាយកហ៊ុនសែននិងលោក Janez Jansa នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋស្លូវ៉ានីនិងជាប្រធានប្តូរវេនសហភាពអឺរ៉ុបក៏ដូចជាអ្នកសម្របសម្រួលអាស៊ីអឺរ៉ុបនិងអាស៊ានផងដែរនាល្ងាចថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2021ក្នុងជំនួបនោះសម្តេចនាយកបានឯកភាពគ្នាប្រគល់ការងារជូនក្រសួងការបរទេសនៃប្រទេសទាំងពីរដើម្បីពិនិត្យនិងសហការគ្នាធ្វើយន្តការរៀបចំការលើកលែងទឹកដីកាសម្រាប់អ្នកការទូតនិងសម្រាប់អ្នកធ្វើដំណើរផ្លូវការរវាងប្រទេសទាំងពីរក្នុងក្របខ័ណ្ឌពហុភាគីក្នុងនាមជាប្រធានអាស៊ាននិងប្រធានប្តូរវេននៃសហភាពអឺរ៉ុបសម្តេចនាយកនិងលោក Janez Jansa បានឯកភាពគ្នាពង្រឹងកិច្ចសហការក្នុងការប្រឆាំងនឹងជំងឺ COVID-19ជំរុញកិច្ចការចរចាពាណិជ្ជកម្មសេរីអាស៊ាននិងអឺរ៉ុបនិងសហការធ្វើយន្តការឲ្យដំណើរការកិច្ចប្រជុំអាស៊ាននាពេលខាងមុខទទួលបានជោគជ័យក្នុងឱកាសនោះផងដែរលោក Janez Jansa ក៏បានគ្រប់អញ្ជើញសម្តេចនាយករដ្ឋមន្ត្រីដើម្បីទៅធ្វើទស្សនកិច្ចនៅប្រទេសស្លូវ៉ានីហើយសម្តេចក៏បានទទួលយកការអញ្ជើញនោះផងដែរហើយសម្តេចបានជម្រាបជូនលោកនាយករដ្ឋមន្ត្រីស្លូវ៉ានីថាសម្តេចនឹងអញ្ជើញបំពេញទស្សនកិច្ចនៅប្រទេសស្លូវ៉ានីនៅដើមឆ្នាំក្រោយផងដែរ